្រសួងកិច្ចការនារីទទួលបានពានរង្វាន់សេដ្ឋកិច្ចដែលកិត្តគូពីសុខុមាលភាពក្នុងកិច្ចប្រជុំកំពូលស្ត្រីអាស៊ានលើកទី3ប្រមត្តរដ្ឋសិកជនក្រសួងកិច្ចការនារីកាលពីថ្ងៃអាទិត្យបានចេញសេចក្តីប្រកាសព័ត៌មានដោយបានឲ្យដឹងថាតាមរយៈកិច្ចប្រជុំកំពូលស្ត្រីអាស៊ានលើកទី3កម្ពុជាទទួលបានពានរង្វាន់សេដ្ឋកិច្ចដែលកិត្តគូពីសុខុមាលភាពដែលបានរៀបចំឡើងក្នុងរដ្ឋធានីវៀងចន្ទប្រទេសឡាវបាទតាមសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថាកិច្ចប្រជុំកំពូលស្ត្រីអាស៊ានលើកទី3ប្រទេសឡាវបានរៀបចំពិធីប្រគល់ពានរង្វាន់ជូនក្រសួងស្ថាប័នសាធារណៈរបស់ប្រទេសជាសមាជិកអាស៊ានទាំង10ប្រទេសដែលបានបដិសេធផ្តល់គាំទ្រនិងជំរុញការអនុវត្តសេដ្ឋកិច្ចកិត្តគូពីសុខុមាលភាពដោយក្នុងនោះក្រសួងកិច្ចការនារីកម្ពុជាត្រូវបានជ្រើសរើសជាបេក្ខភាពក្នុងការទទួលនៅពានរង្វាន់នេះសម្រាប់តំណាងឲ្យប្រទេសទាំងមូលក្នុងនោះផងដែរក្រោមការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតក្រសួងកិច្ចការនារីក៏បានផ្ដួចផ្ដើមនិងដឹកនាំសម្របសម្រួលកិច្ចខិតខំប្រឹងប្រែងដើម្បីអនុវត្តរបៀបវិរៈសេដ្ឋកិច្ចដែលគិតគូរពីសុខុមាលភាពទាំងក្នុងនិងក្រៅតំបន់សម្ដៅរួមចំណែកលើកកម្ពស់ប្រព័ន្ធអេកូឡូស៊ីនិងបង្កើតស្ថាប័នអំណោយផលព្រមទាំងជំរុញកិច្ចសហការនិងគៀកោធនធានពីគ្រប់ដៃគូពាក់ព័ន្ធដើម្បីគ្រប់គ្រងនិងវិនិយោគលើសេដ្ឋកិច្ចដែលគិតគូរពីសុខុមាលភាពជាកិច្ចការដ៏ចម្បងក្នុងការរួមចំណែកត្រួតត្រងផ្នែកសង្គមសេដ្ឋកិច្ចនិងសុខុមាលភាពរបស់គ្រួសារក៏ដូចជាសង្គមជាតិទាំងមូលជាមួយគ្នានេះរាជរដ្ឋាភិបាលកម្ពុជាក៏កំពុងតែបញ្ចប់នៅក្របខ័ណ្ឌផែនការសកម្មភាពជាតិស្ដីពីសេដ្ឋកិច្ចគិតគូរពីសុខុមាលភាពនិងការងារថែទាំបដោតលើសសរស្តម្ភសំខាន់សំខាន់ចំនួន4ដោយទី1ហេដ្ឋារចនាសម្ព័ន្ធផ្នែកថែទាំសុខភាពទី2វិធានការគាំពៀនិងគាំពៀសង្គមដែលពាក់ព័ន្ធនឹងការថែទាំ3សេវាផ្នែកថែទាំនិងទី4គោលនយោបាយការងារពាក់ព័ន្ធនឹងថែទាំផងដែរគូបញ្ជាក់ថាកិច្ចប្រជុំកំពូលស្ត្រីអាស៊ាននេះត្រូវបានរៀបចំឡើងចំនួន2លើករួចមកហើយដោយលើកទី1ត្រូវបានរៀបចំដោយប្រទេសវៀតណាមកាលពីឆ្នាំ2020និងលើកទី2ត្រូវបានរៀបចំដោយប្រទេសកម្ពុជានៅឆ្នាំ2022ដោយក្នុងនោះក៏បានអនុម័តលើសេចក្តីថ្លែងការណ៍អាស៊ានស្តីពីការកសាងអនាគតប្រកបដោយចីរភាពបរិយាប័ន្ននិងកាន់តែរឹងមាំស្តីពីបំផុសសហគ្រិនភាពរបស់ស្ត្រីនៅក្នុងអាស៊ាន។